នាព្រឹកថ្ងៃទី31ខែតុលាឆ្នាំ2022អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែតុលានិងលើកទិសដៅការងារសម្រាប់ខែវិច្ឆិកាឆ្នាំ2022ក្រោមអធិបតីភាពអៃដាមអ៊ុំសរិទ្ធអគ្គលេខាធិការព្រឹទ្ធសភានៅសាលសិក្ខាសាលាបណ្ណាល័យព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភាពចំណុះអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីអនុប្រធាននាយកដ្ឋានឡើងបន្ទាប់ពីការបញ្ចាំងវីដេអូបូកសរុបលទ្ធផលការងារប្រចាំខែតុលានិងទិសដៅការងារខែវិច្ឆិកាឆ្នាំ2022និងកិច្ចពិភាក្សាផ្លាស់ប្តូរបទពិសោធន៍ការងារបញ្ហាប្រឈមសំណូមពររួចមកអាដាមអ៊ុំសរិទ្ធបានជម្រាបជូនអង្គប្រជុំពីសភាពការអន្តរជាតិតំបន់សភាពការជាតិព្រមទាំងធ្វើការបូកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាក្នុងខែតុលានេះថាក្នុងខែតុលាអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានបំពេញភារកិច្ចផ្តល់សេវាជូនថ្នាក់ដឹកនាំសមាជិកសមាជិកាបំពេញមុខងារស្នូលទាំង3បានល្អគាត់ប្រសើរដោយបានរៀបចំចាត់ចែងការប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍និងបន្តសម័យប្រជុំលើកទី9ព្រឹទ្ធសភានីតិកាលទី4និងបានជួបសវនាការការងារជាមួយក្រសួងស្ថាប័នពាក់ព័ន្ធព្រមទាំងការចុះបំពេញមុខងារតំណាងតាមបណ្ដាខេត្តក្រុងនានាបានល្អនិងទាន់ពេលវេលាចំពោះការងារសហប្រតិបត្តិការអន្តរជាតិអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានរៀបចំបែបបទផ្តល់សេវានិងអមដំណើរសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្គមនិយមវៀតណាមនិងជំនួបសាវនាការជាមួយថ្នាក់ដឹកនាំប្រទេសជាមិត្តព្រមទាំងកិច្ចប្រជុំអន្តរជាតិនានាបានយ៉ាងរលូនសម្រាប់ខែវិច្ឆិកាខាងមុខនេះអាដាមអគ្គលេខាធិការព្រឹទ្ធសភាបានណែនាំដល់អង្គភាពចំណុះទាំងអស់ត្រូវបន្តប្រកបដោយភាពនិងនិរន្តរភាពការងាររបស់ស្ថាប័នលើគ្រប់វិស័យនិងមុខងារទាំង5ក្នុងលក្ខណៈបត់បែនទន់ភ្លន់ក្នុងសភាពការចល័តដើម្បីធានាបរិមាណនិងគុណភាពក្នុងការផ្តល់សេវាឲ្យកាន់តែល្អប្រសើរនិងទាន់ពេលវេលាជូនថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាជាមួយគ្នានេះថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាទាំងអស់ត្រូវបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការនានាដែលរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលបានដាក់ចេញជាពិសេសវិធានការ3ការពារ3កុំនិងការចាក់វ៉ាក់សាំងដុសជំរុញឲ្យបានគ្រប់គ្រប់គ្នាកុំបីខានដើម្បីការពារកុំឲ្យជំងឺ Covid-19 អាចឆ្លងរាលដាលជាថ្មីទៀតបាន